សួស្តីអ្នកនរគ្នាថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីការអនុវត្ត Lab ទៅលើមេរៀន Windows Server នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀប Download និង Install VMware Workstation និង Windows Server 2016 ដើម្បីអ្នកនរគ្នាអាច Install នៅកម្មវិធី VMware Workstation បានយើងត្រូវចូលទៅ Download ពី browser មួយខ្ញុំសូមចូលទៅកាន់ Google Chrome បន្ទាប់មកទៀតអ្នកនរគ្នាស្វែងរកពាក្យថា VMware Workstation Download អ្នកនរគ្នាអាចคลิกលើ Download VMware Workstation Pro ពេលដែលអ្នកនរគ្នាចូលមកដល់កន្លែងនេះអ្នកនរគ្នាអាចចុចទៅកាន់ពាក្យថា Download បន្ទាប់មកជ្រើសរើសពាក្យថា Product Download អ្នកនរគ្នាអាចចូលលេខមកកន្លែង Workstation Pro តមកទៀតអ្នកនរគ្នានឹងចូលមកដល់កន្លែង Download VMware Workstation Pro សម្រាប់កន្លែងនេះខ្ញុំត្រូវការជ្រើសរើស Version ខ្ញុំសូមជ្រើសរើសយក Version 15.0 បន្ទាប់មកទៀតអ្នកនរគ្នាអាចចូលលេខមើលលើកន្លែង Product Download ហើយកន្លែង VMware Workstation Pro for Windows អ្នកនរគ្នាអាចចុចពាក្យថា Go to Download នៅកន្លែងនេះផងដែរគឺជា version របស់ VMware Workstation Pro 15.0 វាមានជាច្រើន version អ្នកនរគ្នាអាចជ្រើសរើសយក version មួយណាដែលអ្នកនរគ្នាគិតថាងាយស្រួលនៅក្នុងការកំណត់ configuration តមកទៀតអ្នកនរគ្នាអាចចុចពាក្យថា Download Now ពេលដែលអ្នកនរគ្នាបាន download ហើយវានឹងមាន file មួយឈ្មោះថា VMware Workstation ជា file .exe អ្នកនរគ្នាអាចคลิกទៅលើ file នឹងបានសម្រាប់ install ត្រង់ចំណុចកន្លែង install នេះអ្នកនរគ្នាអាចចុចពាក្យថា next បន្ទាប់មកទៀត I accept the license agreement ចុចពាក្យថា next ចុចពាក្យថា next អ្នកនរគ្នាអាចចុចពាក្យថា next ទៀតត្រង់កន្លែងនេះគឺជា shortcut ចូលទៅកាន់កម្មវិធី VMware Workstation ខ្ញុំសូមធ្វើការដាក់នៅលើ desktop next តមកចុចថាពាក្យថា installឥឡូវនេះវាកំពុងតែចាប់ផ្ដើម install អ្នកទាំងគ្នាអាចចាប់អារម្មណ៍កន្លែង install virtual network driver គឺជា driver virtual មួយសម្រាប់ភ្ជាប់ទៅកាន់ network ផ្សេងៗពេលដែលប្រើប្រាស់កម្មវិធី VMware អ្នកទាំងគ្នាអាចចុចពាក្យថា finish ដើម្បីបញ្ចប់ការដំឡើងការដំឡើងកម្មវិធី VMware Workstation Pro គឺបានជោគជ័យអ្នកនរគ្នាអាចคลิกចូលនេះគឺជាផ្ទាំង interface របស់កម្មវិធី VMware ដូច្នេះសម្រាប់ install នៅ Windows Server 2016 ចូលទៅក្នុងកម្មវិធី Visualization យើងត្រូវ download នៅ file OS ដែលមាន extension ថា ISO សម្រាប់ install ចូលទៅកាន់ Visualization software មួយនេះអ្នកទាំងអស់គ្នាអាចចូលមកកាន់ browser ដដែលបានហើយស្វែងរកពាក្យថា Windows Server 2016 ជាលក្ខណៈ ISO file download អ្នកអាចជ្រើសរើសយកពាក្យខាងលើនេះ Windows Server 2016អ្នកនរគ្នាអាចចូលលេខមកកន្លែង Windows Server 2016កន្លែង Select your experience អ្វីដែលយើងចង់បានគឺជា ISO file អញ្ចឹងអ្នកគ្នាคลิกលើ ISO Continue បន្ទាប់មកទៀតគឺទាមទារឲ្យអ្នកទាំងគ្នាបំពេញព័ត៌មានរបស់អ្នកទាំងគ្នាបន្ទាប់ពីអ្នកទាំងគ្នាបំពេញរួចរាល់អ្នកទាំងគ្នាអាចចុចពាក្យថា Continue ដើម្បី download
តពីអ្នកនរគ្នាបាន download file នឹងហើយវានឹងមានឈ្មោះថា Windows Server 2016.extension ISO ដូច្នេះអ្នកនរគ្នាចូលមកដល់ជំហានដែលត្រូវដំឡើង Windows Server 2016 អ្នកនរគ្នាអាចចូលមកកាន់កម្មវិធី VMware Workstation បន្តមកទៀតជ្រើសយកពាក្យថា File New Virtual Machine សម្រាប់កន្លែងនេះគឺជាផ្ទាំងដំបូងនៃការដំឡើង Virtual Machine អ្នកនរគ្នាអាចជ្រើសរើសប្រភេទនៃ Configuration សម្រាប់ខ្ញុំសូមធ្វើការជ្រើសរើស Typical ព្រោះវាងាយស្រួលនៅក្នុងការកំណត់ setting មួយចំនួនអ្នកនរគ្នាអាចចុចពាក្យថា Next នេះគឺជាកន្លែងរើស file ដើម្បី install ប៉ុន្តែខ្ញុំសូមជ្រើសរើស I will install the operating system later ចុចពាក្យថា Next Press operating system ត្រង់កន្លែងនេះផងដែរ Windows Server 2016 គឺជា product មួយរបស់ Microsoft អ្នកនរគ្នាអាចជ្រើសយកពាក្យថា Microsoft Windows ត្រង់កន្លែង version គឺជា OS operating system ដែលអ្នកត្រូវ install ដូច្នេះខ្ញុំសូមជ្រើសរើសយក Windows Server 2016 អ្នកនរគ្នាអាចចុចពាក្យថា Next ត្រង់កន្លែង Virtual Machine Name គឺជាឈ្មោះរបស់ Virtual Machine អ្នកនរគ្នាខ្ញុំសូមធ្វើការដាក់ Windows Server 2016 ត្រង់កន្លែងនេះគឺជា location ដែលផ្ទុកនៅ VM មួយនេះអ្នកនរគ្នាអាចចុចពាក្យថា Next កន្លែង Capacity គឺជាទំហំ hard disk នៃ VM របស់អ្នកនរគ្នាខ្ញុំសូមកំណត់ត្រឹម 60GB ចុចពាក្យថា Next បន្ទាប់មកទៀតអ្នកនរគ្នាអាចចូលទៅ Customize Hardware ដើម្បីពិនិត្យរាល់ setting និង configuration ទាំងអស់ដែលអ្នកបានកំណត់ផងដែរ Hardware អ្នកនរគ្នាអាចពិនិត្យទៅលើ setting ឬក៏ configuration ដែលអ្នកបានកំណត់ដូចជា memory, RAM, processor ចំនួន CPU កន្លែងនេះគឺជាកន្លែង browse the raw ISO file ដែលអ្នកបាន download ដូច្នេះយើងអាចជ្រើសរើស choose ISO image file រួចអ្នកនរគ្នា browse the raw ISO នៃ Windows Server 2016 ដែលអ្នកនរគ្នាបាន download ខ្ញុំជ្រើសរើសបានរួចរាល់ហើយអ្នកគ្នាអាចចុចពាក្យថា close រួច finish បន្ទាប់មកទៀតអ្នកនឹងគ្នានឹងឃើញពាក្យថា Windows Server 2016 អ្នកទាំងគ្នាអាចចាប់ផ្ដើម Power on this virtual machine បានដើម្បីដំណើរការនៅការ set up operating system កំពុងតែចាប់ផ្ដើមដំណើរការទម្រង់នៃ time and currency អង់គ្លេសដែរគឺ keyboard method គឺ US នេះអាចចុចពាក្យថា next ចុចពាក្យថា install now ត្រង់កន្លែងនេះគឺជាប្រភេទនៃ operating system ទី1គឺ standard evaluation និងទី2គឺជា standard evaluation ដែរប៉ុន្តែជាលក្ខណៈ desktop experience ជាលក្ខណៈ GUI ដែលយើងអាចមើលបាននៅផ្ទាំង interface បានប៉ុន្តែខាងលើនេះគឺជាលក្ខណៈ CLI ជា command line ដូច្នេះដើម្បីងាយស្រួលអ្នកនរគ្នាអាចជ្រើសរើស Windows Server 2016 Standard Evaluation ជាលក្ខណៈ GUI អ្នកចុចពាក្យថា Next I accept the license term ពាក្យថា Next ត្រង់កន្លែងនេះអ្នកនរគ្នាចុចពាក្យថា Custom ទៀតចុចពាក្យថា Next ដូច្នេះវាធ្វើការ installing នៅ operating system ពេលដែលអ្នកទាំងគ្នា install ចប់វានឹងទាមទារឲ្យអ្នកទាំងគ្នា restart អ្នកអាចចុចពាក្យថា restart now
បន្ទាប់មកអ្នកនរគ្នានឹងចូលមកដល់កន្លែង Customize Setting ដើម្បីបង្កើតនៅ Username និង Password របស់ Windows Server 2016 សូមធ្វើការដាក់ Password បញ្ចូល Password អ្នកម្ដងទៀតដើម្បីផ្ទៀងផ្ទាត់ហើយចុចពាក្យថា Finish តបមកទៀតអ្នកនរគ្នានឹងចូលមកដល់កន្លែងនេះវីដេអូនៃការ download និង install VMware Workstation និង Windows Server 2016 ត្រូវបានបញ្ចប់សូមអរគុណអ្នកនរគ្នា